ទូរទស្សនិកជនសូមតាមដានកម្មវិធីច្បាប់ជាបន្តទៀតដោយសប្តាហ៍មុនប្រធានបទការទិញលក់នឹងយើងមិនទាន់ចប់នៅឡើយទេខ្ញុំទើបសួរបានតែ3សំណួរយើងនៅមានច្រើនទៀតដោយបងប្អូនបានផ្សាយមកហើយសប្តាហ៍នេះខ្ញុំអញ្ជើញលោកមេធាវីគីឆាយដដែលទៀតដើម្បីបន្តបាទជំរាបសួរលោកជំរាបសួរសុខសប្បាយបាទឥឡូវយើងបន្តចប់កុំឲ្យបងប្អូនយើងទន្ទឹងរង់ចាំមុននឹងផ្ដល់សំណួរសូមផ្ដើមសេចក្តីទៅកាន់ជនជាតិសិនចាស់សូមបាទមុននឹងចាប់ផ្ដើមនៅប្រធានបទស្ដីអំពីការទិញលក់តពីសប្តាហ៍មុនខ្ញុំបាទសូមជម្រាបសួរសម្ដេចទ្រង់អាដាមលោកជំទាវលោកស្រីនាងកញ្ញាដែលតែងតែគ្រប់គ្រងនៅកម្មវិធីច្បាប់ជាអ្វីរបស់ស្ថានីយ៍ទូរទស្សន៍ CTN ក៏ដូចជា CNC បាទហើយក្នុងសប្តាហ៍នេះគឺយើងបន្តពីប្រធានបទមុនហើយតាមពិតទៅមិនមានអ្វីដែលពិបាកនឹងការយល់ទេពាក់ព័ន្ធទៅនឹងការទិញលក់នេះប៉ុន្តែដូចជាយើងបានលើកឡើងដែរអញ្ចឹងថាធម្មតាច្បាប់វាមានចែងអញ្ចឹងសកម្មភាពមួយចំនួនបើសិនជាយើងមិនបានដឹងមិនបានយល់ទេគឺធ្វើឲ្យយើងនឹងគឺថាខូចផលប្រយោជន៍ហើយនឹងអាចធ្វើឲ្យភាគីម្ខាងទៀតគឺគាត់តែចំណេញឬក៏មានកំណត់ទុច្ចរិតបំពេញទៅលើយើងក៏មានដែរបាទអញ្ចឹងហើយយើងត្រូវតែស្វែងយល់អំពីច្បាប់បាទអរគុណខ្ញុំចង់ដឹងបន្ថែមរឿងបញ្ហាហ្នឹងតើរាល់បុគ្គលទាំងអស់ចាំបាច់ទៅតែរាល់ពេលដែលយើងទិញលក់ហ្នឹងចាំបាច់ទៅបង្កើតកិច្ចសន្យានឹងតែហ្មងឬក៏ច្បាប់បានហាមថាបុគ្គលខ្លះមិនត្រូវឲ្យមានបាទកិច្ចសន្យាទិញលក់ហ្នឹងទេអញ្ចឹងសូមជួយបំភ្លឺទៅនឹងតិចបាទសូមអរគុណបាទខ្ញុំអាដាមបានលើកឡើងនៅសំណួរនេះជាគោលការណ៍ខ្ញុំបាទសូមជម្រាបជូនទស្សនិកជនថាជាគោលការណ៍គឺនរណាក៏អាចធ្វើជាកិច្ចសន្យាទិញលក់បានដែរបាទអញ្ចឹងបើណាគាត់ថាជាគោលការណ៍ក៏ប៉ុន្តែបើវាមានការលើកឡើងវិញគឺតលតែមានសមត្ថភាពមានសមត្ថភាពឬក៏មិនមានច្បាប់ហាមឃាត់អញ្ចឹងជាគោលការណ៍គឺយើងអាចធ្វើបានប៉ុន្តែគឺមានការហាមឃាត់នៅក្នុងស្ថានភាពមួយចំនួនអញ្ចឹងឧទាហរណ៍ឥឡូវយើងនិយាយពីបញ្ហាពាក់ព័ន្ធទៅនឹងបុគ្គលមួយចំនួនគឺគាត់អត់អាចធ្វើការទិញលក់ធ្វើគាត់មានសមត្ថភាពក្នុងការទិញលក់ប៉ុន្តែក្នុងច្បាប់គឺគេហាមឃាត់គាត់មិនឲ្យធ្វើដោយសារតែគាត់នឹងបានមានកាតព្វកិច្ចមួយចំនួននៅក្នុងការទិញលក់នោះហើយប៉ះពាល់ទៅដល់ផលប្រយោជន៍ឧទាហរណ៍មន្ត្រីរបស់មន្ត្រីតុលាការមន្ត្រីតុលាការចៅក្រមព្រះរាជអាជ្ញាអីហ្នឹងប្រសិនបើគាត់មានភារកិច្ចនៅក្នុងការលក់របស់ឡៃឡុងដែលភាគីម្ខាងទៀតនេះហ្នឹងអញ្ចឹងបុគ្គលទាំងហ្នឹងគឺគេហាមឃាត់ឲ្យព្រោះគាត់អាចដឹងអំពីស្ថានភាពទាំងហ្នឹងគាត់ដឹងមុនអំពីស្ថានភាពនៅក្នុងការទិញលក់គាត់ថាគាត់មានភារកិច្ចក្នុងការឡៃឡុងរបស់ទ្រព្យសម្បត្តិរបស់ភាគីណាមួយបាទលក់ឡៃឡុងអញ្ចឹងលក់ឡៃឡុងធម្មតានៅជាទូទៅនៅក្នុងការលក់ឡៃឡុងទ្រព្យសម្បត្តិហ្នឹងគឺគេប្រកាសជាសាធារណៈដើម្បីឲ្យបុគ្គលផ្សេងទៀតដែលមានចំណូលចិត្តទៅលើទ្រព្យសម្បត្តិហ្នឹងគឺមកដាក់ពាក្យដើម្បីស្នើសុំដេញថ្លៃបាទអញ្ចឹងប្រសិនបើច្បាប់អនុញ្ញាតឲ្យមន្ត្រីតុលាការឬក៏អ្នកដែលមានភារកិច្ចក្នុងការទិញលក់ហ្នឹងនៅក្នុងការលក់ដែលទទួលអាណត្តិឬក៏ទទួលភារកិច្ចពីតុលាការដើម្បីអនុញ្ញាតឲ្យធ្វើការលក់ហ្នឹងគឺអ្នកទាំងនោះគឺមានភារកិច្ចលក់មានភារកិច្ចទៅលក់ឯងក៏អត់មានភារកិច្ចទិញទេអញ្ចឹងបានន័យថាគាត់លក់បានថាគាត់លក់នៅក្នុងនាមតុលាការទេហើយអញ្ចឹងបុគ្គលទាំងនោះដែលបំពេញភារកិច្ចហ្នឹងគឺគាត់អត់មានសិទ្ធិទេយើងនិយាយរួមទាំងអស់បាទមន្ត្រីរាជការបើមានកលាមជីព្រះអាជ្ញាឬក៏ចៅក្រមអីអញ្ចឹងឬក៏មន្ត្រីផ្សេងទៀតដែលស្ថិតនៅក្នុងក្របខ័ណ្ឌតុលាការហ្នឹងគឺគាត់អត់មានសិទ្ធិនៅក្នុងការធ្វើកិច្ចសន្យាទិញលក់ហ្នឹងទេបាទមួយទៀតនីតិវិធីក្នុងតុលាការដែរគឺអ្នកដែលកំពុងតែគ្រប់គ្រងទ្រព្យសម្បត្តិហ្នឹងដែលមុនកំពុងតែមានវិវាទហ្នឹងតុលាការបានបង្គាប់គាត់ឲ្យគ្រប់គ្រងទ្រព្យសម្បត្តិហ្នឹងគ្រប់គ្រងទ្រព្យសម្បត្តិហ្នឹងដោយសារតែភាគីហ្នឹងôngថាដោយសារតែភាគីនៅក្នុងរឿងក្តីហ្នឹងគឺគាត់មានវិវាទនឹងគ្នាហើយតុលាការមិនទុកចិត្តនៅក្នុងការឲ្យអនុញ្ញាតឲ្យគាត់ថែរក្សាទ្រព្យសម្បត្តិហ្នឹងទេតុលាការអាចចាត់មនុស្សម្នាក់ផ្សេងទៀតដើម្បីគ្រប់គ្រងទ្រព្យសម្បត្តិហ្នឹងអញ្ចឹងនៅពេលដែលតុលាការសម្រេចក្តីមានភាគីណាឆ្នាំចាញ់ហើយនោះតុលាការសម្រេចថាលក់ឡៃឡុងនៅទ្រព្យសម្បត្តិហ្នឹងអញ្ចឹងអ្នកដែលគ្រប់គ្រងទ្រព្យសម្បត្តិហ្នឹងគឺគាត់ក៏អត់មានសិទ្ធិទិញលក់ដែរអត់មានសិទ្ធិធ្វើកិច្ចសន្យាទិញលក់ជាមួយនឹងតុលាការដែរបាទនឹងមួយទៀតហើយមួយទៀតគឺពាក់ព័ន្ធទៅនឹងមេធាវីក៏អញ្ចឹងបាទមេធាវីឬក៏សាការីអញ្ចឹងមេធាវីនិងសាការីណាដែលគាត់កាន់ឬក្តីហ្នឹងក៏គាត់អត់មានសិទ្ធិទៅទិញទ្រព្យសម្បត្តិដែលមានពាក់ព័ន្ធទៅនឹងរឿងក្តីហ្នឹងដែរបាទអញ្ចឹងគេហាមឃាត់តែពាក់ព័ន្ធទៅនឹងរឿងក្តីដែលគាត់កាន់ហ្នឹងណា
bởi vì cái đây xế còn ăn miếng sạch không niêm phở không niêm mày không niêm gì không niêm quạt không ấy tới còn tự tin đây tự tin pro sản phẩm bán pro sản bà là ca miên ca cái ta bậc ca lụt sao thì đang được pro sản sinh tiếp đây đừng mền chỉ đừng đây quạt tính mền chỉ đừng đây đâu quạt cán quạt ăn miếng sạch tự tin nhưng trong lĩnh nước trong man xung lực lệ phong này kẹp pon tên ng là ca còn chẳng này mình tây là ca một chục nón anh ấy cái gì vậy sầm lại từ ta là ca mình tây là ca đài là ca nó cứ cùng phun tới đại sân nó cho ra mình tây đại sân nó là cá đại cũng được can được cái đấy đúng chẳng mình tây nó gọi bàn này phần tây sân bà mà thà lấy chạy cam nó là bộ nó không phải nhé chẳng sao tụi mình kia mình bật cá khi nơi là nơi riêng cái đấy nơi là cà phê nhỉ bà bật cá lụa bật cá ấy chẳng tới con mình rất tinh mình rất tinh nó ăn mình phải hai đây còn đây cái lực lấy trong cho bán cái lực lên trên là cá nó không là cá đại can riêng cái đấy đại can riêng cái đấy hay xa cái đấy được có mê được viết chuyện đấy cái ham khó có ai tình bạn này hay mũi tiền vẽ pon tên năng luôn đại sầm khăn bằng phốt cứ ăn đi để chuẩn vì vậy bên ta chỉ tu tới cái miền ca tình lụa bản còn đã ăn đi để chuẩn cứ vẽ pon tên năng ca tình lụa là bỏ thông ăn đi để chuẩn mai tha nẹt đại miền dụ cào đập bảy năm ban này tha quạt bằng hai cam bằng hai chân tẹt bằng quạt nó từ miền cầm đất mình men tham mình ao từng hót bên đâm miền cầm đất lừa lạiทำmiền cầm đất cho buổi được không cho bắt bớt đi dừng lừa lại cho nên vì cho nên nó phảiไปแบบว่าอันนี้จนmiền cầm đất chân cá tinh lụa môi trường luôn ô tô họ còn dầu lan của dầu mô tô từ lụa quạt không dầu đập bảy cho nám còn dầu lan của dầu mô tô từ lụa dầu tu từ lụa nên chân sẽ làm phim từ nắng cứ cái anh lục trào bản cứ khang ở vùng đài bỏ quát đây nè nạp chỉ ba bỏ quát ai từ lục trào được cái sân nhà nó ai từ dầu lan được cái dầu mô tô được cái dầu ở tu nông vinh màn đòi xa tại hàng đòi sum ăn từ lực lời cho bác quát ăn đi chôn quát mặt anh bằng hai chân tẹn nó khôngการtình lụa thằng bạn này bà còn đây tôi vinhแต่พออันนี้จุดนี้คือแกไอ้เรื่องเล่นแต่พอเราสกัดมาเพียบประจำทั้งไงนำไปสกัดประจำทั้งไงอุตส่าห์โดยจีการติ่งนมติ่งไอ้ยังอันนั้นติ่งนมติ่งสกอร์ครอบบ่าหกใบบ่าไอ้ยังอันนั้นคือจีสกัดมาเพียบม้วนคือมันไอ้ลูกจอบานนี่พวกจีสกัดเพียบประจำทั้งไงบอกว่าทำไมมันปิ้งโดยแต่ก้าวอะไรถ้าติ่งสกอร์ครอบtừสมไม้เอาไม้từโยโปรไม้ก็อดเก่าได้บ่าอันนั้นคือวีจีสกัดมาเพียบม้วนประจำทั้งไงคือทำไปตัวตรงจีเพียบบอกว่าได้รอทั้งไงจังคือcái anh nhà đại bản vẽ toàn anh đi trốn cứ mình cập nhật mình men ca lục cho thằng hỏi hay một tiết cứ vẽ toàn dừng dây bị sắm anh hai tam được cuốn chung vì con chả đâu con đại miền smart đây mình cướp con chúng ta mình cuốn đấy phần ta còn là thang con đối diện sông túc bởi vì ta sắm anh hai ta hiện lọp chẳng sẽ cam phê tiền nó cứ khi mình cầm lọp vào quạt này bởi sân đi quạt tinh quạt bà hai tên nâng anh đi để trốn này bà ta còn tinh bài tinh ấy chân tư mà khô bà hai thằng mà nó cứ cái anh lục bán này nào chỉ bán anh từ lục bán còn tái tôi tụi mình bà dương đơn tha nè nó cứ quan mình quan được cho nên lơ pi ông mà tha lơ pi đập mấy trăm mét bà tha chỉ nít để cho nó cái phân tay quan miền chúng yêu vì coi cho nó còn miền smart đây mình group con được không ca hay đây quan mình ai pan smart đang ẩm pi lật phòในอำเภอบอกquạt pi scam pi บอกquạt đấy chẳng cứ chấp bắp cứ cái hàng quạt mình ăn nhạt phơi bạc bò đập hộp giỏi quạt còn tái tôi tụi mìnhสกัดเพียงมวยจุ่มนวลบ่าวมีพอประโยชน์ดอกก้อนคืออาจกี่บสันจีเด็กพิกิมข้างติดได้มีสมัติพิกรุกร้อนได้มีอะไรจีนิดจนได้มีสมัติพิกรุกร้อนในขนมการฝึกกิจสัญญาจุ่มมวยนึงเนได้มันอาจฝึกกิจสัญญาบางกรุกร้อนติดสมทบยุ่งใหญ่ใช่ปะล่ะเนพิกิมข้างติดได้ก็มีสมัติพิกรุกร้อนมันฝึกการขนมการฝึกกิจสัญญาหมอฝึกกิจสัญญาจุ่มมวยนึงเนได้มีสมัติพิบcòn ta cái sân giá nó cứ viên pha bị cho đo phía kia đểสมรรถភាពហ្នឹងអញ្ចឹងនៃច្បាប់គឺគេអនុញ្ញាតឲ្យបានឲ្យទៅមានផលប្រយោជន៍ឧទាហរណ៍កិច្ចសន្យាឲ្យមកថាឲ្យចុះចាប់ថាឲ្យម៉ូតូឬក៏ឲ្យទូរទស្សន៍មួយទៅឲ្យមនុស្សម្នាក់គាត់អាយុតែ20ឆ្នាំហើយឬក៏អាយុ30ឆ្នាំចុះគាត់ឃើញក្មេងអាយុប្រហែលជា2 10ឆ្នាំគាត់ថានេះឲ្យយកទូរទស្សន៍នេះមួយអន្តថាបាទអញ្ចឹងយកទៅបាត់អញ្ចឹងគេសន្យានេះគឺជាគេសន្យាមួយដែរគេសន្យាទីនកម្មអានេះមិនមែនលក់ទេណាបាទសំទោសទីនកម្មឬក៏ថាទិញលក់បានដែរក៏គេអនុញ្ញាតឲ្យបានដែរឧទាហរណ៍ông mà tha tùនោះតម្លៃ$200បើទីទូទៅông màថាអញ្ចឹងប៉ុន្តែគាត់លក់ឲ្យតែ50អានោះមានលុយ50ឲ្យដូចក្មេងឲ្យ50ទៅអញ្ចឹងស្រាប់តែថ្ងៃក្រោយទៅស្រាប់តែ
តិចថាឮខ្ញុំនិយាយតែថាធ្វើកិច្ចសន្យារៀងជាមួយនឹងអនិច្ចជនគឺมันអាចយកជាការបានចាប់តែលោកចង់និយាយថាអ្នកដែលធ្វើកិច្ចសន្យាភាគីម្ខាងទៀតហ្នឹងគឺគាត់មានអារម្មណ៍ថាអីច្រឡំតាទៅយកមកវិញចង់ទៅយកមកវិញនេះឥឡូវខ្ញុំកាលមុនតម្លៃវា200ឯស្មើតែ50បាទទៅលក់ឲ្យក្មេងបានខកខ្លួនអស់រកទៅយកវិញអត់បានទេអានឹងចប់ហើយធ្វើកិច្ចសន្យាជាមួយក្មេងបាទនេះជាចំណុចមួយដែលសំខាន់ដែរហើយចង់និយាយថាប្រសិនវាមានផលប្រយោជន៍កិច្ចសន្យាទាំងឡាយណាមិនមែនកិច្ចសន្យាទិញលក់ទេកិច្ចសន្យាស្អីក៏ដោយបើធ្វើជាមួយនឹងអនិច្ចជនឬក៏ធ្វើជាមួយនឹងជនដែលគ្មានសមត្ថភាពទេបើមានផលប្រយោជន៍ដល់ជននោះដល់ជនដែលអសមត្ថភាពនោះគឺច្បាប់គេអាចទទួលស្គាល់បានប៉ុន្តែប្រសិនបើប៉ះពាល់ដល់ផលប្រយោជន៍គាត់គឺកិច្ចសន្យាទាំងនោះឬក៏សកម្មភាពទាំងនោះគឺត្រូវបានលុបចោលគេអាចលុបចោលបានបាទអញ្ចឹងរឿងនេះវាជារឿងមួយសំខាន់ដែរសម្រាប់តើការដែលអ្នកដែលយើងធ្វើសកម្មភាពនៅពេលដែលយើងធ្វើការទិញលក់របស់ជាមួយនឹងមនុស្សម្នាក់ដែលយើងយល់ថាអាចនឹងគ្មានសមត្ថភាពទេគឺយើងអាចធ្វើការទិញលក់បានប៉ុន្តែត្រូវតែមានការយល់ព្រមពីអាណាព្យាបាលឬក៏ឪពុកម្ដាយដើម្បីធានាឲ្យបានច្បាស់ថាកិច្ចសន្យារបស់យើងនឹងមានសុពលភាពដែលมันអាចនឹងត្រូវបានគេលុបចោលបានបាទអរគុណណាស់ឥឡូវងាកមកប្រាក់កក់បន្តិចបាទចំពោះប្រាក់កក់វិញតើវាមានអត្ថន័យយ៉ាងណាដែរចំពោះផ្លូវច្បាប់បាទសូមអរគុណចំពោះសំណួរតាមពិតទៅសំណួរនេះគឺសាមញ្ញបំផុតតាមពិតទៅខ្ញុំយល់ថាប្រាក់កក់នេះគឺគ្រាន់តែនិយាយចេញមកគឺប្រជាពលរដ្ឋក៏គាត់យល់ថាអីមិនគាត់យកមកនិយាយតែអាហ្នឹងណាក៏ដឹងដែរប្រាក់កក់ហ្នឹងប៉ុន្តែសូមបញ្ជាក់ថាចំណុចដែលសំខាន់បំផុតដែលពាក់ព័ន្ធនឹងប្រាក់កក់នៅក្នុងផ្លូវច្បាប់គឺគេប្រសិនបើយើងក្នុងអត់មានចែងនៅក្នុងកិច្ចសន្យាច្បាស់លាស់ទេប្រាក់កក់ហ្នឹងគឺជាប្រាក់ធានាមួយធានាដែលបំពេញកាតព្វកិច្ចបាទធានាបំពេញមួយធានាបំពេញកាតព្វកិច្ចមួយទៀតធានារំលាយកិច្ចសន្យាបានន័យថាម៉េចអ្នកលក់ប្រសិនបើនៅពេលដែលអ្នកទិញគាត់កក់ប្រាក់បានន័យថាអ្នកលក់ហ្នឹងគាត់ចាំបាច់ត្រូវតែលក់របស់ហ្នឹងទៅឲ្យអ្នកទិញហើយពេលបើគាត់មិនមានលុយគ្រប់ទេប៉ុន្តែគាត់កក់សិនបាទប៉ុន្តែហើយចំណែកអ្នកទិញវិញក៏អញ្ចឹងដែរគាត់កក់ហ្នឹងគឺគាត់កក់ដើម្បីរំលាយកិច្ចសន្យាឧទាហរណ៍ប្រសិនបើគាត់មិនមកយកទេអ្នកយកលុយកក់ហ្នឹងទៅប៉ុន្តែដូចវិញអ្នកលក់អញ្ចឹងដែរអ្នកលក់ក្នុងច្បាប់គេចែងច្បាប់បើសិនជាអត់មានការចែងនៅក្នុងកិច្ចសន្យាត្រឹមត្រូវទេប្រសិនបើអ្នកលក់មិនព្រមលក់វិញគាត់ត្រូវតែសង2ដងមកឲ្យអ្នកទិញបាទប្រាក់កក់ហ្នឹងច្បាប់គេចែងអញ្ចឹងច្បាប់គេចែងថាប្រាក់កក់បានន័យថាជាប្រាក់មួយដើម្បីតម្កល់ធានានៅការបំពេញកាតព្វកិច្ចនិងការរំលាយកាតព្វកិច្ចការរំលាយកិច្ចសន្យាបាទនៅពេលភាគីម្ខាងគាត់មានការព្រមព្រៀងក្នុងការទិញលក់ហើយភាគីអ្នកលក់អ្នកទិញគាត់តែងតែដាក់ប្រាក់កក់ជាទូទៅបើសិនជាគាត់អត់បានពេញកាតព្វកិច្ចភ្លាមទេគឺគាត់ដាក់ប្រាក់កក់ថាថ្ងៃណាមួយគាត់នឹងមកទិញថ្ងៃណាមួយកំណត់ច្បាស់លាស់ក្នុងកិច្ចសន្យាអញ្ចឹងទៅអញ្ចឹងប៉ុន្តែគាត់មានសិទ្ធិរំលាយកិច្ចសន្យានឹងបានដោយគាត់មិនបន្តកិច្ចសន្យាគាត់ថាបង្ហាញឆន្ទៈថាគាត់ឈប់ហើយអញ្ចឹងនៅពេលដែលបង្ហាញឆន្ទៈថាឈប់គឺគេយកប្រាក់កក់ហ្នឹងដាច់យើងអត់មានសិទ្ធិអ្នកលក់ក៏គាត់អត់មានសិទ្ធិតវ៉ាយដែរកិច្ចសន្យាគាត់ទៅសងប្រមាណគាត់អាហ្នឹងគឺជាកិច្ចសន្យាបាទប៉ុន្តែច្បាប់គេចែងថាប្រសិនបើហើយផ្ទុយវិញបើសិនអ្នកលក់ក៏អត់ព្រមលក់វិញគាត់ត្រូវសង2ដងក្នុងច្បាប់គេចែងថាសង2ដងនៃប្រាក់កក់ហ្នឹងបាទអញ្ចឹងយើងកុំច្រឡំថាមួយប្រាក់កក់មួយទៀតប្រាក់បង់មុនបាទប្រាក់បង់លើកទី1ប្រាក់បង់មានន័យថាវាបង់លើកទី1ទិញហើយបានថាកិច្ចសន្យាមានការព្រមព្រៀងនេះហើយអត់កិច្ចសន្យាពីរអ្នកនោះគឺมันអាចរំលាយកិច្ចសន្យាបានទេបានថាបំពេញកិច្ចសន្យារួចហើយបាទបែរថាភាគីម្ខាងបានបំពេញកិច្ចសន្យាហើយគឺកិច្ចសន្យាទីលុបមានចាប់ដើមមានហើយប៉ុន្តែបង់លើកទី1ចាប់ដើមបង់លើកទី1មិនមែនប្រាក់កក់ទេបង់លើកទី1អញ្ចឹងសូមបញ្ជាក់ឲ្យច្បាស់ថានៅពេលដែលយើងធ្វើកិច្ចសន្យាយើងត្រូវចែកឲ្យច្បាស់ថានេះគឺជាប្រាក់កក់ឬក៏យ៉ាងម៉េចប្រាក់កក់បានន័យថាភាគីម្ខាងគឺអាចមានសិទ្ធិរំលាយកិច្ចសន្យាហ្នឹងបាទដោយភាគីម្ខាងត្រូវបើសិនជាអ្នកទិញគាត់មិនទិញទេយកប្រាក់កក់ហ្នឹងប៉ុន្តែបើសិនជាអ្នកលក់មិនព្រមលក់ទេគាត់ទៅសងប្រាក់កក់ហ្នឹងឲ្យថែមទ្វេបាទមកលើហ្នឹងឲ្យអ្នកទិញអាហ្នឹងវាអាស្រ័យទៅលើកិច្ចព្រមព្រៀងបាទកិច្ចព្រមព្រៀងបើសិនជាកិច្ចព្រមព្រៀងមិនមាននិយាយថាចំនួនប្រមាណទេគឺក្នុងច្បាប់វាមានចែងបាទទៅបងបន្ថែមមកបាទអញ្ចឹងពាក់ព័ន្ធនឹងប្រាក់កក់ហ្នឹងគឺមិនមានភាពអីពិបាកទេក៏ប៉ុន្តែគាត់ថា
dư thời tại chay ở cho bà và sân bị dân chay mình cho bà tế cứ cho bà cái chay chứ nên hay cho bà cái ra chay chẳng là bây chẳng ấy bà ta từ việc khai thà và sân chỉ dương mình miên cho bà chay tế khai phía kim khá thế còn miên chay tất cả tôi chỉ đặt và chẳng không đây cho bà đấy cứ mình miên ở bây đi tế đổi khỏi thà cua chạm vào đó thà bạc cọp xế cứ bạc bong đồng nạc ca tí muối xế mình đôi như thế và nạc ca tí muối bà ta để về khác còn mình men bạc cọ thế cô ta còn bong lơ tí muối cái vấn đề bong lơ tí pi vấn đề bài thà này ai ăn miên sân lúc cái sân nhà nó thế cứ lại lơ tí pi này thở bong bà thở bong bà thà con miên sắt và sân bà con mình máu bong thế bị kim kháng thế con miên sắt đăng tới căn là cá bằng con thà có thở tình bong này thở tinh là bong này mình men con ai vậy thấy trong chụp lụa ấy trong chụp tính ấy này vô bạc đặt trong bong lương tinh muôn tới thì chúng cá hai ban thành trắng chúng cá con bong lương tinh muối tam bất mình cho con bong tinh muối ba thằng cái sân giá con nẹp xên chết nhỉ bao là cá con thời tam bất con thời lụa là tây ba này trên này ai mà to thay hai bong lùi trắng mà tham vi phải chọc mà tham vi thời này bắt đầu lùi cọp gì lùi bong lương tinh muối sẽ được cho mặt dạ trắng việc xên và ra đầm bay tròn nên tụi mình là màu và cho bà sân bà ca tinh lụa nó bà sân chỉ dương mình trong ao con khoa cả là thấy vinh tế thì kim khang cả là thấy vinh tế cứ ba ngày tháng thở ta bong lùi tại đó bong lùi nó cứ mày lùi cọ đấy cứ lùi bong là ca thì mùi bên tay trong cái sân ra cọ hay nâng ở đây tinh lụa bên tay bong đầm nạ ca thì mùi đấy ca bà đi chết vì còn nó khóc nia mình dân đấy bà vừa thom mà đá ở đây nhờ cả tinh là bong và sân thì đầm nạ ca là dương trầm mà cọ cái miền pin và lia cầm nọt trầm trời bà ông cho ta lấy không được pin mà khai và sân gì mình mau tính và cọ nó từ bàn máu mà chả là bỏ bà tam lôi bác cứ thời tầm miên cầm nọt chẳng hỏi mùi tí pi thời tầm miên gà thà bà sân ba mình miên cầm nọt cho bạc lọt tê là khác còn là cọ lôi trong cái nằm phơi ly lẹ so không bà cho bà sân ba mình miên tê chẳng thế dương cua là chúng ta chỉ xa mới đó nè để lò mòn phơi chỉ từng lọtแบบนี้แต่คลาสก็ก่อนlà cọ lướiก่อนlà tôi lưới cọ cái phần đằng tháng ngày nào thử móc bong thử mỏngเป็นกระตับcái giót đấy cho phía kim kháng còn ai đặt tiền thôi chỉ là khách mới đặt tiền từ cả phía kim kháng tiếp tha à lớn này do mình vô là mình kim motor khai trong đây này do mình vô đấy bọn nó do mình vô ប៉ុន្តែបើនៅក្នុងអន្តរកាលនៃពេលវេលាមួយមិនទាន់ផុតតើភាគីម្ចាស់ទ្រព្យមានសិទ្ធិទៅទឿនដែរខ្ញុំឧទាហរណ៍ថាឥឡូវខ្ញុំលក់រថយន្តមួយទៅភាគីមកខាងមកកក់ខ្ញុំតម្លៃ 1000 មុនបាទកន្លះខែគេនឹងមកយកមិនមែនចូលដល់ទិញទេគ្រាន់តែកក់ទុកសិនទេបាទប៉ុន្តែអាវាមិនទាន់ដល់កន្លះខែគ្រាន់តែក្នុងអន្តរកាលតែ10ថ្ងៃស្រាប់តែមានគេមកតថ្លៃឲ្យតម្លៃលើសខ្ញុំបែរជាទឿនភាគីខាងទិញថាណែបើមិនមកយកខ្ញុំលក់ឲ្យគេអានឹងតើខ្ញុំខុសទេពីព្រោះវាមិនទាន់ទៅដល់ពេលវេលាមួយដែលយើងធ្វើកិច្ចសន្យាជាមួយគ្នាផុតពេលបើក្នុងកិច្ចសន្យាកក់ប្រាក់ហ្នឹងគឺយើងកំណត់trongរយៈពេលកន្លះខែហើយក្នុងរយៈចន្លោះពេលកន្លះខែហ្នឹងគឺយើងអត់មានសិទ្ធិទៅបង្ខំគាត់ឲ្យទេព្រោះអីជាទូទៅធម្មតានៅមុនធ្វើកិច្ចសន្យាយើងត្រូវគិតពិចារណាទាំងអស់គ្នាដល់ពេលវេលាណាមួយដែលយើងអាចមកបង្ហាញឆន្ទៈថាទិញឬក៏មិនទិញបាទអញ្ចឹងនៅក្នុងចន្លោះពេលហ្នឹងគឺយើងអត់អាចយើងត្រូវរងចាំឲ្យផុត5ថ្ងៃសិនរងចាំឲ្យផុតដែរបាទអានឹងចំណុចហ្នឹងខ្ញុំក៏ចង់ជម្រាបជូនជនរួមជាតិបងអ្នកខ្លះខូចចឹងដែរទទួលព្រមព្រៀងទទួលលុយកក់គេបាទណាឧបមាដល់ឥឡូវកក់តាំង2ខែស្រាប់តែនៅក្នុងចន្លោះអន្តរកាល2ខែហ្នឹងវាមានអ្នកផ្សេងមកឲ្យតម្លៃលើសគាត់ទឿនគេហើយជួនកាលមិនអញ្ចឹងទេគាត់លក់បំពេញណាគាត់លក់បំពេញទៅឲ្យអ្នកទី2ពីព្រោះអ្នកទី2ឲ្យតម្លៃថ្លៃអានឹងផ្លូវច្បាប់យ៉ាងម៉េចដែរបើក្នុងកិច្ចសន្យាជាមួយជនទី1គាត់ទទួលលុយកក់គេទៅហើយប៉ុន្តែស្រាប់តែអ្នកទី2ឲ្យតម្លៃថ្លៃជាងវាទៅជាធ្វើមិនដឹងមិនលឺជាមួយអ្នកទី1ហើយមកលក់ឲ្យអ្នកទី2ហើយទទួលលុយកក់ពីគេឬក៏នេះតែអានឹងផ្លូវច្បាប់យ៉ាងម៉េចបើបងប្អូនតាមផ្លូវច្បាប់គឺដូចយើងបានលើកឡើងអញ្ចឹងពាក់ព័ន្ធនឹងប្រាក់កក់នេះប្រសិនបើភាគីអ្នកលក់គាត់អត់ព្រមលក់វិញគាត់ត្រូវសងគេ2ដងច្បាប់បើយើងអត់មានចែងក្នុងកិច្ចសន្យាច្បាស់លាស់ទេចឹងហើយបើថាជាទូទៅក្នុងកិច្ចសន្យាតែគេនិយាយថាប្រាក់កក់ហ្នឹងត្រូវនៅពេលដែលព្រមលក់វិញក្នុងចន្លោះពេលហ្នឹងណាមិនចន្លោះពេលហ្នឹងអត់ជាស្អីយើងលើកវិញអញ្ចឹងយើងពីចន្លោះពេលហើយដល់លើឡើងវិញចន្លោះពេលគឺគាត់មានសិទ្ធិមិនមែនថាអត់មានសិទ្ធិទេគាត់មានសិទ្ធិចន្លោះពេលហ្នឹងណាមានសិទ្ធិលក់មានសិទ្ធិថាមិនលក់វិញគាត់មានសិទ្ធិថាមិនលក់វិញតែ
bị to tại dương son tại tam son từ tam chập son tam kịch prom priêng rồi tam chập bà thà kịch prom priêng mình miền giấy thì cứ không chập kinh giấy thà thở son chẳng hay là chỉ tu tới bạc cọ như cua để câu cọ cái cọ cho lên chỉ tu tới trong ban hạ bạc còn đằng cà cọ đi chỉ tu tới dương cua tại đồng rơi ao từ nẹt đài là bạc cua bạc ao dừa nước nẹt đài tình nước cứ từ cọ bạc bàn cho lên tíchพวกดำใบถึงนี่เนอกาคุยคาดบอลยืดtrongไฟอนาคตนะบ่าจังแปะปอนตัวนึงกิจสัญญานี่คือยอล้อยังเพื่อกิจสัญญากูแต่มีลีลาซ้อหายกูแต่จองไอ้บานจะบาล้อสำหรับการคุยคาดดาวกูพิกีตั้งปีเนี่ยบ่าเอาคนในซาวเปย์ปรามตีชมสมมาสมโนเตียจมพวกขนมการติงลวพิกีตั้งปีแต่งเนะลวแต่งเนะติงตั้งเมียนกะในอย่างไอ้คลาบ่าchỉ sắm anh bẹp pon tên đằng ca tình lụa đấy cứ miền ca nghề xua đấy cứ nhẹ tính cứ có thời tập tê sật tê sật tê cam sật từ tập tê ở vây tầng từ ao giờ nhẹ tình và nhẹ lụa đó nè chẳng nhẹ lụa hay nhẹ lụa của miền Việt cách môi tiền đã ta thời phép tham pi ở sàn Việt bao trò sắm nè dạng mạnh ôi từ họ bộ mà thà bẹp pon đằng ca tình lụa tẹt cho chúng ta có tình lụa tẹt con bạn đạp phải trăm từ kia ơi chứ có thực phép nhẹ tinh này chúng ta thà lời nó tẹt bọc nhau nó cứ bạn đạp phải trăm kia ơi chẳng nông pê ní nông giặc pê pi khai tiết tao lọc nhom mà ai bọc cô bạc coi trong chủ môn vấn đấy từ dạng mách tới nhom ban tao bao lúa hồi kê và chỉ viên cầm ao cái kim khai tiết trao can tha giờ nó cho bao con được cái dạng mách được gọi cái hai tha lốp lướt tục chất được cái dạng mách và anh đang cứ sắm nạp ca chào cái đấy nè anh đi chỉ cái sân ya chẳng với từ phép qua cho bác tha lấy nó tẹt nhóm cầm pung tại đạp trăm cái nơi thì kia rư cỏ tẹt bọc nhóm nó cầm pung tại chu lòi đặt đầu tới nông giặc pêประมาณ khai tiết bàn cho phải nó chẳng nhóm đầu tu bạc còn này ấy nè là bảo phật giặc pê nước bàn này anh mò tinh bàn chẳng á những anh giờ cho bà lòn chẳngហើយមួយទៀតភារកិច្ចមួយទៀតសំខាន់បំផុតគឺអ្នកទិញអ្នកលក់គាត់ត្រូវតែទៅផ្ទេរសិទ្ធិឧបមាថាពាក់ព័ន្ធអចលនវត្ថុទៅផ្ទេរសិទ្ធិទៅដល់ទៅដល់មន្ត្រីសុយដីមន្ត្រីចាស់ក៏ចុះបញ្ជីតាមទៅបាទថាបើធ្វើជាលិខិតយថាពុទ្ធតាមទៅហើយទៅចុះបញ្ជីផ្ទេរសិទ្ធិឲ្យគេតាមទៅបាទអញ្ចឹងហើយនឹងពាក់ព័ន្ធមួយទៀតពាក់ព័ន្ធទៅនឹងការបងពុនឧបមាថាការបងពុនឬក៏សហគមន៍ចំណាយអីផ្សេងអាហ្នឹងភាគីទាំងពីរគឺគាត់ត្រូវនិយាយគ្នាបើអត់និយាយគ្នាគឺចេញពាក់កណ្ដាលម្នាក់ក្នុងក្រមរដ្ឋបវេណីយើងហ្មងហើយនិយាយថាពាក់កណ្ដាលសហគមន៍នឹងធ្វើលិខិតធ្វើអីផ្សេងហ្នឹងបើអត់បាននិយាយគ្នាទេភាគីទាំងពីរគឺគាត់ត្រូវចេញស្មើគ្នាបាទអញ្ចឹងពាក់ព័ន្ធនឹងការទិញលក់នេះគឺអ្នកលក់ក៏ត្រូវតែមានភារកិច្ចមួយត្រូវផ្ទេរសិទ្ធិទៅឲ្យអ្នកទិញទៅតាមពេលកំណត់ក្នុងកិច្ចសន្យាបាទបើមិនមានពេលកំណត់ទេគឺត្រូវតែមានគេថាត្រូវតែបើមិនមានពេលកំណត់នៅក្នុងកិច្ចសន្យាត្រឹមត្រូវទេគឺត្រូវតែទៅជួបដំណឹងឲ្យគ្នានៅក្នុងរយៈពេលមួយណាសមរម្យបាទសមរម្យទៅវិញទៅមកដែរហើយមួយទៀតភារកិច្ចមួយទៀតសំខាន់បំផុតគឺអ្នកទិញគាត់ត្រូវតែប្រគល់ប្រាក់ឲ្យគ្រប់តាន់ពេលវេលាបើអត់តាន់ពេលវេលាផ្លូវច្បាប់គេឲ្យគាត់ទៅបង់ការប្រាក់ទៅតាមចំនួនហ្នឹងសងការខូចខាតឬក៏បង់ការប្រាក់ទៅតាមហ្នឹងហើយខ្ញុំចង់លើកឡើងផងដែរនិយាយអំបញ្ហាពាក់ព័ន្ធទៅនឹងពេលវេលាហ្នឹងអញ្ចឹងពេលវេលាហ្នឹងគឺជារឿងមួយដ៏សំខាន់ណាស់ពីព្រោះថាជួនកាលក៏មានបញ្ហាពាក់ព័ន្ធទៅនឹងការផ្ដល់ទំនិញរបស់ទំនិញឬក៏វត្ថុជួនកាលអ្នកលក់របស់គាត់ហ្នឹងគាត់ផ្ញើគេឬក៏មានទីតាំងផ្ញើគេឬក៏ឃ្លាំងមកថាទំនិញធម្មតាឃ្លាំងចុះគាត់ត្រូវជួលឃ្លាំងគេដាក់ទំនិញហ្នឹងអញ្ចឹងគាត់ថាឥឡូវជួលឃ្លាំងគេតែមួយខែទេខែក្រោយគាត់បានធ្វើកិច្ចសន្យាជាមួយនឹងភាគីមួយទៀតហើយថាគាត់នឹងយកទំនិញហ្នឹងទៅប្រគល់ឲ្យគេគាត់លែងទូគាត់ត្រូវក្នុងការផ្ដល់គេហៅថាត្រូវលែងជួលឃ្លាំងទៀតហើយអញ្ចឹងនៅពេលកំណត់មួយដែរគាត់ត្រូវប្រគល់ទំនិញឲ្យគេអញ្ចឹងគាត់ត្រូវជូនដំណឹងទៅខាងភាគីម្ខាងទៀតថាឥឡូវមកយកទំនិញក្នុងកិច្ចសន្យាចែងច្បាស់ថាមួយខែក្រោយមកយកអញ្ចឹងប្រសិនបើភាគីម្ខាងទៀតគាត់មិនមកយកទ្រព្យនឹងទេក្នុងរយៈពេលមួយខែហ្នឹងទេចាំតែខែក្រោយបានគាត់មកយកអញ្ចឹងភាគីអ្នកលក់ហ្នឹងគាត់អាចទាមទារការខូចខាតនៅក្នុងការជួលបាទប្រភេទដាក់ទំនិញមកគាត់នោះបាទមិនមែនថាកន្លងមកគឺមានបញ្ហាទៅរឿងថារឿងទំនិញគេមិនយកឲ្យទៅឲ្យតែគេឲ្យលុយមកទេអត់ទេបាទពេលខ្លះឲ្យលុយឲ្យប៉ុន្តែយើងអ្នកលក់ហ្នឹងគឺគាត់ខាត់បងដែរអ្នកលក់គាត់ខាត់បងដែរខាត់បងដោយសារថាដល់ថ្ងៃមកយកទំនិញមិនយកទំនិញឥឡូវខ្ញុំជួលឃ្លាំងគេដាក់ទំនិញទៀតនៅបន្តទៀតមិនអញ្ចឹងព្រោះយើងជួលឃ្លាំងគេហើយយើងដាក់ទំនិញនៅក្នុងឃ្លាំងគេយើងត្រូវជួលគេអញ្ចឹងអ្នកទិញគាត់ត្រូវតែមកយកទំនិញតាន់ពេលវេលាដែរឬក៏ត្រូវតែទទួលទំនិញតាន់ពេលវេលាដែរបាទអញ្ចឹងបើសិនជាអត់តាន់ពេលវេលាទេអ្នកលក់គាត់អាចមានសិទ្ធិប៉ណ្ណឹង
tiêm tia ca khôi khát tẹt pon tân ta ca mình mong vô tụm ninh bà mình men tha cả lò mót chơi tham miền Pành Hà người ta tụm ninh nó tẹt dữ nghe nó tẹt dữ miền Pành Hà đây và tụm ninh mua chùm luôn ông ta lan cái đó rồi có tụm ninh mua chùm luôn là tụm ninh xem cái đó có lan cái lan ông ta lan con trên ông ta này khác tình lụ lan chùm luôn lan là khang với con thợ ca tình lan năng tới hay một cái sân giác nóจะเป็นประมาณปีใบไงมาเยอะให้กดแคลงกดจูโอเคฉันกดเถอะแต่บองประไทยชนูจูสำหรับด่ารถยนต์นั้นฉันบางไงก็อันมาเยอะกดเจอเด็กยาเลยนั้นกดเยอะตั้งสูงกดติงกดเถอะจูเกซีจะได้แต่จูแคลงกดไหลกดเมียนปิงออกมาทางฉันบางคนติงมาเยอะแต่คนท่าเอาลุยหายก็ท่าเอาลุยหายสวยแล้วมันปัญหาจังไงมาเยอะแคลงมาเยอะฉันกดมันดังท่าแล้วนึกเตะไหลแคลงที่นั้นกดจูโอเคได้เนี่ยลูกกดปุ่งจูโอเคได้จังเนี่ยติงนั้นคือกดเถอะแต่เจนไลชนูบ้านบ้านจิกาคุยขาดไม่ได้ปะพอตอนน้องติดกิมค้างสองข้างเอาคนน่ะโดยเป็นเวลีโดยที่เป็นจอบจุดโปสกุลเพียบรอจุกใจบ้านโดยนี้จุดโปไอ้ดอมมาบ้านจุกใจบ้านเอาที่อะไรนอกคนเราจนรวมเชียดแต่ขนมกลางปกติแต่ตามบ้านคำที่จะบับระบาดตัวจริงทำให้เรื่องสัปดาห์กลางนั่งชื่อลุกไม่ถือวิกิจชัยบอกทำไมบางเทียนยิ่งชมตั้งปีเนี่ยส่งกรุบเบียบ้า